បាទសួស្តីមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះគឺខ្ញុំធ្វើជាវីដេអូមួយដើម្បីចែកម្លែកដល់អ្នកគ្នាគឺរបៀប set oil maintenance request ណាបាទ set oil maintenance request បាទ Toyota Hightlander បាទ Hightlander 2000បាទ2011 2012ហ្នឹងអញ្ចឹងបាទអញ្ចឹងដើម្បី reset វាបាទអ្នកនរគ្នាដំបូងឡើយគឺអ្នកនរគ្នាត្រូវជ្រើសរើស trip បាទអញ្ចឹងសម្រាប់Toyota Hightlander ឆ្នាំ2011 2012ដើម្បីជ្រើស trip នេះគឺជាបតុង trip បាទចឹងអ្នកនរគ្នាចុចមកនេះចុចវានៅក្នុង trip A ណាបាទអូខេឥឡូវខ្ញុំដូរទៅ trip A បាទ trip A ណាអូខេឥឡូវខ្ញុំដូរទៅ trip A ហើយបាទខ្ញុំ detect មួយដើម្បីអ្នកនរគ្នាមើលឃើញទេបាទអញ្ចឹងក្រោយពីយើងដូរ trip ហើយយើងបិទកុងតាក់សោអស់បាទបិទអស់ហើយបន្តមកយើងយកដៃម្ខាងនេះម្ខាងនេះចុច trip ឲ្យចុះឲ្យបើកសោអនណាអូខេដោយសារខ្ញុំថតតែឯងខ្ញុំបាទឥឡូវខ្ញុំសុំបិទសិនបាទខ្ញុំសុំឥឡូវខ្ញុំបិទកុងតាក់សោអស់ហើយនេះអ្នកនរគ្នាឃើញភ្លើងតាប់ឡូតខ្ញុំសុំចុច trip អ្នកនរគ្នាមើលនេះគេលោតផ្លែតបាទឥឡូវហើយបាទ